យូយលោកដាក់ភ្លេងទៀតអើយលោកដាក់ភ្លេងអាយុយឲ្យជិះមើលចប់ការងារសិនអីមើលហឹអាជុំច្បុកនោះនេះតាចាំមកខំមិញអូលួចខ្លួនឯងចាំណាមកវិញឡោះចុះណែមិញហូណែយើងហ្នឹងស្ដាងស្ដាងទេបងប្អូនហើយដឹងថាត្រូវធ្វើម៉េចហ្នឹងយើជាតិហ្នឹងខ្ទិះហ្នឹងបងប្អូនណែហើយបងប្អូនចាត់កាងគ្រងនឹងចេញម្ដងវិញអេអត់អីណាស់អីបងណាស់អីចាចាអរគុណរីបលះបាយបាយ